ពិធីឡើងវិឡាថ្មីនេះគឺជាវិឡារបស់បេឡានិងអេលីកូនស្រីសំណប់ចិត្តរបស់នាងចាស់ជាការពិតណាស់ប្រហែលឆ្នាំចុងក្រោយនេះមហាជនអ្នកគាំទ្រតាមដានជីវិតឯកជនរបស់តារាស្រីផនសុផារីនិងគ្រួសារបានដឹងហើយថាអ្នកនាងមានជីវភាពកាន់តែធូរធារខ្លាំង រស់នៅក្នុងជីវិតមួយយ៉ាងអភិជនលើកំណត់ទ្រព្យដែលកាន់តែជោគជ័យចាយលុយពេញពេញដៃនិងបានទិញរបស់ទ្រព្យទុកជាបន្តបន្ទាប់ជាស្ដេចកាលពីថ្មីថ្មីកន្លងទៅជីវិតគ្រួសាររបស់តារាស្រីផនសុផារីបានធ្វើឲ្យមហាជនអ្នកគាំទ្រកាន់តែចាប់អារម្មណ៍ខ្លាំង ខណៈស្ងាត់ស្ងាត់ចូលឆ្នាំថ្មីភ្លាមគេបានឃើញអ្នកនាងនិងស្វាមីបានបើកបង្ហាញផ្ទះវិឡាថ្មីដល់ធំស្កឹមស្កាយតម្លៃរាប់សិបម៉ឺនដុល្លារសាងសង់ជិតរួចរាល់ដែលអ្នកទាំងពីរបានសំងំទិញស្ងាត់ស្ងាត់ជាង1ឆ្នាំមកហើយបើឡែកមកដល់ថ្ងៃទី11ខែមីនាឆ្នាំ2024នេះ ផ្ទះវិឡាថ្មីដាស់កំស្កៃនេះបានសាងសង់រួចរាល់និងកំពុងរៀបចំកម្មវិធីឡើងយ៉ាងអធិកអធមនៅក្នុងបរិយាបញ្ហួតបឹងស្នោសម្រាប់ផ្ទះថ្មីនេះដែរត្រូវគេបានដឹងថាផនសុផារីនិងស្វាមីទំនងជាសាងសង់ឡើងឲ្យកូនកូនទាំងពីររបស់នាងគឺអូនបេឡានិងអេលី ព្រោះតាមការបញ្ជាក់លើស្លាកណែនាំលើផ្លូវសម្រាប់ភ្ញៀវចូលរួមនោះនាងបានសរសេរថាផ្ទះប្រារព្ធពិធីឡើងគេហដ្ឋានថ្មីបេឡានិងអេលីចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា